OK សួស្តីនៅមេមួយមួយ team គយន្ត RC ទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះចេញបានមួយឈុតទៀតហើយគយន្តបជាអឺអូនគាត់កំងយកអឺស៊ីម៉ាំងឆ្នាំងកាទៀវហើយ Airway ហ្នឹងហើយហើយរៀបចំឲ្យបងអូនរួចហើយហើយក៏អរគុណសម្រាប់ការរងចាំបាញ់លុយមកជិត10ថ្ងៃហើយហើយតំរៀបចំធ្វើឲ្យហើយដោយសារមួយរយៈនេះឡៃរវល់ការងារផងអីផងអញ្ចឹងណាហ្នឹងហើយអញ្ចឹងអូនឃើញវីដេអូនេះហើយចាំជួយចូល comment ផងហើយគយន្តនេះអឺ តេស្តឲ្យរួចអស់ហើយហ្នឹងហើយអញ្ចឹងនេះសម្រាប់ tele អញ្ចឹងកុងតាក់នេះគឺបញ្ជាទៅមុខទៅក្រោយទៅមុខទៅក្រោយនេះបត់ឆ្វេងបត់ស្ដាំហើយពេលខ្សោយតិចដោយសារថ្មចង់អស់អញ្ចឹងសម្រាប់ការលេងអញ្ចឹងបើសិនជាលេងអស់ថ្មយើងអាចសាកថ្មបាននេះកន្លែងសាកថ្មវាត្រូវជាមួយដូចសាក Type C អញ្ចឹងពេលយើងសាកបញ្ចូលអាកន្លែងភ្លើងនេះវាលោតពណ៌ក្រហម ហើយពេលថ្មពេញវាលោតពណ៌ខៀវហ្នឹងហើយអញ្ចឹងហ្នឹងហើយអរគុណច្រើនមួយសម្រាប់ការកម្មហើយក៏អរគុណសម្រាប់ការរងចាំចាំរៀងយូរតិចហើយអូនហ្នឹងហើយហើយអត់អីទេក៏អរគុណដែរចាំយូរក៏អត់អីដែរនៅតែចាំយកហ្នឹងហើយអញ្ចឹងអឺព្រឹកស្អែកនេះរៀបចំខ្ចប់ដាក់ប្រអប់ផ្ញើទៅឲ្យណាអូនហ្នឹងហើយចាំទទួលផងអរគុណច្រើនហើយសម្រាប់មេមេមួយមួយមានតម្រូវការចង់ទិញគយន្តយកទៅថតវីដេអូលេងឬចង់យកទៅឲ្យប្អូនឬកូនក្មួយអីលេងក៏បានដែរហើយបើចង់ទិញអាច chat សួរតម្លៃបានតាក់តងមកហ្នឹងហើយខ្ញុំតណែខ្ញុំចូលតបហើយអឺ chat សួរតម្លៃហើយអត់ទិញក៏អត់អីដែរសួរតម្លៃសិនក៏បានចាំមានលុយចាំទិញក៏បានហ្នឹងហើយអត់អីទេហ្នឹងហើយអរគុណច្រើនជួបគ្នាវីដេអូក្រោយ។